កសិករបានយល់អារម្មណ៍មួយនេះជាពិសេសអ្នកធ្វើខ្សែប្រាំងបងប្អូនយើងមើលបន្លាយរបស់គេគឺអត់អលង្ការអីណាស់ណាទេក៏មិនធំពេកដែរប៉ុន្តែវាមិនសំខាន់ទេសំខាន់គឺមានទឹកធ្វើស្រែគ្រប់គ្រាន់ហើយអត់បាច់បូមទៀតឥឡូវគេចាប់ផ្ដើមបលែងទឹកចូលស្រែអីវ៉ៃហើយទឹកគឺយើងកំណត់បានតាមតម្រូវការរបស់យើងយើងចង់បានទឹកប្រមាណមកទឹករត់គីឡូមកត្រាក់រត់ស្រួលទេអេហ្មងបងមើលបន្លាយអត់ធំទេបន្លាយទូចមែនទែនឆ្នាំត្មិញឃើញលោកបងម្នាក់គាត់ថាបន្លាយស្រុកខ្មែរក៏មានដែរខ្ញុំមិនថាខ្មែរអត់ណាគាត់ថាបន្លាយស្រុកខ្មែរក៏មានដែរគាត់សួរថាបន្លាយនៅជប៉ុនហ្នឹងប្រវែងប្រមាណម៉ាមិនដឹងថាប្រវែងប្រមាណបើវាមានទូទាំងប្រទេសដូចបន្លាយមួយហ្នឹងអញ្ចឹងមិនដើរមើលវាទេគឺវាទៅលើភ្នំក៏មានបន្លាយដែរធម្មតានៅប្រទេសផ្សេងភ្នំធម្មតាវាខ្ពស់ស្រាប់ហើយយើងមិនបាច់ធ្វើបន្លាយក៏ទឹកវាហូរដែរប៉ុន្តែជប៉ុនគេអត់គិតដូចយើងទេគេត្រូវការឲ្យទឹកវាហូរទៅតាមគោលដៅរបស់ដែលគេចង់បានណាអញ្ចឹងហើយកន្លែងខ្លះគឺគេធ្វើបន្លាយនៅលើភ្នំយើងមើលខាងនេះម្ដងកសិករគឺចាប់ផ្ដើមវាយហើយវាយដែរយូរមកទៀតទៀតបងប្អូននឹងឃើញសន្ទូងពេញហ្នឹងហើយទូងខៀវខ្ចីឲ្យមើលទឹកកន្លែងណាក៏មានទឹកដែរប៉ុន្តែជប៉ុនគឺចាញ់ខ្មែរយើងម្យ៉ាងជប៉ុនធ្វើស្រែបានតែមួយឆ្នាំម្ដងទេថាចាញ់ក៏ថាបានប៉ុន្តែយើងវាមានចំណុចល្អចំណុចអាក្រក់រៀងខ្លួនជប៉ុនធ្វើស្រែបានមួយឆ្នាំម្ដងទេប៉ុន្តែតម្លៃស្រោបតម្លៃអង្គរបស់គេគេលក់តែ5គីឡូ10គីឡូឬក៏20 30គីឡូស្មើឲ្យយើងលក់មួយតោនអញ្ចឹងហើយវាខុសគ្នាអញ្ចឹងឯងហើយមួយទៀតជប៉ុនវាបងប៉ុនថ្លៃហើយមួយទៀតអាការងារធ្វើស្រែនៅស្រុកជប៉ុនហ្នឹងគឺវាមិនមែនជាអាជីពធំដុំអីរបស់ជប៉ុនទេវាគឺជាការងារបន្ទាប់បន្សំទេយើងដឹងហើយជប៉ុនគឺវាចូលនៅក្នុងយុគអឺយុគឧស្សាហកម្មហើយមិនមែនជាយុគកសិកម្មទេហើយកសិកម្មហ្នឹងគឺជាយើងហៅថាអាជីពបន្ទាប់បន្សំរបស់ជប៉ុនទេហើយជប៉ុនមានតែស្រូវទេដែលជប៉ុនអត់នាំចូលដូចជាបន្លែត្រីសាច់អីជប៉ុននាំចូលចុងពាក់កណ្ដាលសមាជិកឡានក៏មានការនាំចូលដែរប៉ុននាំចូលឡានអឺរ៉ុបដូចគ្នាទេ ព្រោះជប៉ុនជាប្រទេសដែលផលិតឡានមានយីហោឡានច្រើនជាងគេប៉ុន្តែនាំចូលដូចគ្នាទេហើយជនបទរបស់គេគឺខែណាក៏ដូចខែណាដែរវាស្អាតបែបម្នាក់អត់មើលឃើញសតថូរីហើយកសិករសង្កេតមើលគឺអត់មានកូនក្មេងទេមានតែមនុស្សចាស់ចាប់ពីអាយុ50ឡើងក្មេងៗគេទៅរស់នៅទីក្រុងអស់ហើយហើយអាការធ្វើការធ្វើស្រែនឹងធ្វើទោះបីជាស្រូវថ្លៃក៏ពេលមែនយើងដឹងហើយវារឹងក្តៅដែរអ្នកខ្លះគាត់ដែលចូលចិត្តធ្វើស្រែហើយក្មេងជំនាន់ក្រោយគេរៀនបានខ្ពស់ខ្ពស់អញ្ចឹងគេទៅធ្វើការតាម office ធ្វើការតាមក្រុមហ៊ុនធ្វើជា CEO ធ្វើអីទៅហើយប្រទេសដែលគេអភិវឌ្ឍហើយវាមិនចម្លែកទេមនុស្សឬក៏ប្រជាជនគេមានផ្លូវរើសច្រើនអញ្ចឹងហើយគេនឹងរើសផ្លូវណាដែលល្អសម្រាប់គេតែបើខ្ញុំមកខ្ញុំរើសខ្ញុំធ្វើស្រែនេះស្រែស្បាយស្រូវក៏លក់អាស្រូវថ្លៃវាមិនឈុំទេងុំកសិករជប៉ុនហ្នឹងគឺរកស្រូវមិនបានលក់ទៀត ដោយសារជប៉ុនគឺគ្រប់គ្រងដីបានតិចមែនទែនម្នាក់បានតែប្រហែលជាមួយហាត់ទេហើយឆ្នាំត្មិញហើយនឹងឆ្នាំនេះគឺជប៉ុនកំពុងមានបញ្ហាខ្វះខាតអង្ករហើយបើតាមព័ត៌មានមួយចំនួនគឺបាននិយាយថាដោយសារតែចំនួនភ្ញៀវទេសចរច្រើនពេកដល់ពេលទេសចរមកគឺពួកទេសចរហ្នឹងគាត់ហូបបាយច្រើន ហូបបាយច្រើនទៅធ្វើឲ្យខ្វះអង្ករហ្មងហើយអង្ករឡើងថ្លៃមែនទែនហើយជប៉ុនគេអត់នាំចូលទេជប៉ុនគឺការនាំចូលហ្នឹងវាធ្វើឲ្យប៉ះពាល់តម្លៃអង្ករនៅក្នុងស្រុករបស់គេហ្នឹងហើយបានគេមូលហេតុដែលគេអត់នាំចូលបើសិនជាមានការនាំចូលច្រើនវាធ្វើឲ្យមានការប្រកួតប្រជែងតម្លៃដល់ពេលមានការប្រកួតប្រជែងតម្លៃទៅអាចធ្វើឲ្យអង្ករនៅក្នុងស្រុករបស់គេចុះថោកអានេះគឺជាការគិតរបស់ជប៉ុនបងប្អូនមើលកន្លែងណាក៏មានបន្លាយដែរបងប្អូនមិនបាច់យកស្រុកយើងទៅប្រៀបធៀបជាមួយស្រុកគេឬក៏ស្រុកគេប្រៀបធៀបមួយយកស្រុកយើងទេទីមួយគឺការអភិវឌ្ឍរយៈពេលគឺវាខុសគ្នាហើយកុំថាឡើយស្រុកយើងសំបីតែស្រុកថៃក៏ធ្វើអត់ទាន់បានដែរឡាយទឹកអេមែនទេយើងមើលណា Wow, amazing.